ះយើងក៏បានធូរស្បើយច្រើនណាស់ហើយបានជាលោកមានលទ្ធភាពរៀបចំអាពាហ៍ពិពាហ៍ដល់អធិរាជធំយ៉ាងនេះតាមតើអូនអភ័យទោសឲ្យបងចុះអញ្ជើញពិសារនំនេះនំអាយដំខ្ញុំលេបមិនរួចទេឥឡូវខ្ញុំទៅរំឲ្យវាធូរចិត្តបន្តិចខ្ញុំសូមធ្វើកិរិយាកិច្ចចំពោះលោកស្រីខ្ញុំឈ្មោះស៊ីសវ័តតារាវងខ្ញុំម្ចាស់មុននឹងជួបទ្រង់បានស្គាល់ព្រានាមច្បាស់ណាស់ថាល្បីល្បាញខាងដុនជាន់បើលោកស្រីថាខ្ញុំជាដុនជាន់តើលោកស្រីហ៊ានទៅរំជាមួយខ្ញុំទេខ្ញុំម្ចាស់មានអីសូមថាជាជើញនាងឡាននេះប្តីទិញឲ្យនាងអរគុណលោកThank you.
ងប្រពន្ធថ្មីហ្នឹងមកហើយដល់មួយនាង